ជាស៊ូពូបាទជាស៊ូបងពូលឺបីបងប្អូនទាំងអស់គ្នាហើយឥឡូវថ្ងៃនេះយកឡានមកដឹកចំណីបងប្អូនឡាននេះគាត់តែឃើញញាក់សាច់ហ្មងចង់និយាយដល់មើលឡានមើលរូបរាងមកគេមើលមកឡាននេះឡានសេរីចាស់ហេមែនទេបាទសេរីចាស់ក៏ប៉ុន្តែនៅហាប់ដឹកវិញម៉ែអើយមកឆ្ងាញ់មកអង្គក៏បានដឹកអីខ្លះដល់ថ្ងៃអង្គចំណីហើយនឹងជីកចំណីជីបាទដឹកយកហ្មងឲ្យតែបងប្អូនយើងហៅឲ្យតែបងប្អូនហៅដឹកឥឡូវសំខាន់នេះកណេះមកដឹកនៅចំណីក្រុមហ៊ុន CAC យើងបងប្អូនគ្នាហើយដឹកថ្ងៃនេះដឹកយកទៅខាងសៀមរាបបងខាងសៀមរាបណាបាទហើយខាងសៀមរាបប្រហែលបេដែរហ្នឹងគេនឹងបានចំនួនតិចទេតិចប្រហែលបេតិចហ្នឹងតិចទៅវាយចូលជា3 400បេហើយចុំយ៉ាយបងប្អូន3 400បេតិចទៀតទេមិនធម្មតាទេដល់500ជាងបានច្រើនដល់500ជាងច្រើនហើយឡាននេះដឹកបានបេពូទាំងអស់ទាំងអស់បាន550បាវចំនួន550បាវឬក៏550បេបងប្អូនអ្នកខេត្តស្វាយរៀងគេហៅតៃដែលលឺអត់ដែលលឺសោះដែលលឺបងប្អូនអើយអត់ដែលលឺស្វ័យរៀងគេហៅថាតៃមកតៃបងប្អូនណាឲ្យយកតៃឲ្យតៃស្អីគេពួកខ្ញុំអ្នកកំពុងចាមអត់ដែលលឺតៃអត់ដែលលឺបេបាវអីចាមបេដែរបាទពេលស្វ័យរៀងតៃហៅតៃវិញកំពុងស្ពឺគេហៅវិញកំពុងស្ពឺយើងបាទកំពុងស្ពឺអត់ដឹងគេហៅអីនេះព្រោះទីតាំងផលិតចំណីនេះគឺនៅខាងខេត្តកំពង់ស្ពឺបាទបងប្អូនអរគ្នាហើយឥឡូវនេះបងប្រុសបែកយឺចូលហើយមិញពាក់មួកពាក់អាវឥឡូវដោះអាវសិនណាគិតស្តង់ដាម្ដុំសិនព្រោះស្តង់ដាបើបែកញើហើយហត់ទាំងមកនេះស្តង់ដាលេងចេញហើយបាទបងប្អូនឃើញពូអត់ដឹងថាពូនឹងនៅខេត្តណាទេបងប្អូនពូនៅខេត្តណាពូសៀមរាបបងប្អូនអត់ដឹងទេមកកុំគាត់ប្រាប់អ្នកសៀមរាបខ្ញុំក៏ដឹងដែរនិយាយទៅបងប្អូនហើយឥឡូវនៅក្រោយនេះបងប្អូនឃើញលឿងនេះជាប្រភេទចំណីបាទចំណីជ្រូករបស់យើងហ្នឹងជ្រូករបស់ខ្មែរចំណីជ្រូករបស់ខ្មែរហ្នឹងហើយចំណីនេះដឹកទៅខាងខេត្តសៀមរាបយើងនឹងឯងចឹងសូមជូនវីដេអូនេះជូនចំពោះបងប្អូនខ្មែរយើងនៅខេត្តសៀមរាបបាទជួយកំងចំណីពីក្រុមហ៊ុន CAC របស់យើងឲ្យបានច្រើនដើម្បីឲ្យលោកពូប្រដរាល់ថ្ងៃហើយសំខាន់អ្នកឡើងចំណីហ្នឹងក៏ជាប្រិយភាពណាស់ដែរបងប្អូនមើលញឹមរហូតបើសិនជាបងប្អូនយើងខ្មែរយើងទុកចិត្តគ្រប់គ្រងចំណីខ្មែរកាន់តែច្រើនតែបងប្រុសអ្នកលើកចំណីហ្នឹងក៏មានការងារកាន់តែច្រើនដែរហើយបងប្អូនប្រជាពលរដ្ឋខ្មែរយើងផ្សេងទៀតអ្នកតកង់ឡានផ្សេងទៀត25ខេត្តក្រុងក្នុងប្រទេសកម្ពុជាក៏កាន់តែបង្កើតការងារដែរការងារជួយខ្មែរហើយមិនបានថាអញ្ចឹងខ្មែរជួយខ្មែរទេព្រោះពូបងប្អូនហើយចឹងនិយាយថាមួយខែមកតែម្ដងទេដោយសារតែបងប្អូនយើងអ្នកខេត្តសៀមរាបមិនទាន់បានស្គាល់ចំណីនៅខាងក្រុមហ៊ុនយើងច្រើនទេអញ្ចឹងវីដេអូនេះបញ្ជ្រាបដល់បងប្អូនយើងខ្មែរយើងបាទឲ្យស្គាល់ឲ្យបានច្រើនមកកំងមកចំណីនៅក្នុងក្រុមហ៊ុន CAC របស់យើងមានចំណីជ្រូកចំណីសត្វគ្រប់ប្រភេទបើចំណីជ្រូកវិញតាំងពីកើតរហូតដល់លក់ហើយនៅក្រុមហ៊ុនផ្ទាល់មានបុគ្គលិកគេចាំជួយសម្រួលដល់ប្រជាជនបងប្អូនកសិករអីផ្សេងអ្នកចិញ្ចឹមសត្វហ្នឹងគាត់ចង់ដឹងពីបច្ចេកទេសបន្ថែមក្រុមហ៊ុនរបស់យើងគឺគេមានក្រុមបុគ្គលិកគេជួយសម្រួលហ្មងអត់មានគិតលុយទេម៉ែជួយខ្មែរហ្វ្រីហើយសំខាន់បើកំងចំណីបងប្អូនអ្នកទៀមរៀបកំងចំណីកាន់តែច្រើនឃើញមុខពូនៅក្នុងเพจក្រុមហ៊ុនកាន់តែច្រើនទៀតហើយខ្ញុំបាទស្ថានយូតាឃើញមុខនៅតនេះចំណោះច្រើនម៉េះនិយាយទៅឲ្យទៅលឺថារបស់ខ្មែរខ្ញុំតែងតែឃើញមុខខ្ញុំបាទរហូតសំខាន់និយាយមកទៅមិនឲ្យតែបងប្អូនខ្មែរយើងមើលហើយគាត់ថាអាហ្នឹងឯងរបស់ខ្មែរពិតប្រាកដណាមិនរបស់គេយកមកក្រៅបាត់តែមផ្លាប់របស់ខ្មែរណាអត់ទេអានេះរបស់ខ្មែរហ្មងផលិតធ្វើនៅក្នុងខ្លួនឯងផ្ទាល់បងប្អូនឃើញនេះអាកន្លែងនេះផ្ទាល់បងប្អូនមើលដាក់ 0.5 ឲ្យបងប្អូនឃើញអានេះឃ្លាំងរបស់យើងឃ្លាំងសម្រាប់ស្តុកចំណីហើយឃ្លាំងនៅជាប់ប៉ែកខាងនោះឃ្លាំងសម្រាប់ផលិតផ្ទាល់អញ្ចឹងបងប្អូនហើយសម្បីតែវត្ថុធាតុដើមតេងរបស់ណាដែលយើងមិនអាចផលិតនៅក្នុងស្រុកបានទេទើបយើងយកពីក្រៅមកជាទូទៅថាពោតសណ្ដែកអីផ្សេងសិតតែគ្រឿងផ្សំចំណីទាំងអស់ភាគច្រើនសិតតែទិញពីកសិករបងប្អូនខ្មែរយើងទាំងអស់អញ្ចឹងបងប្អូនហើយឃើញទេខ្មែរជួយខ្មែរល្អមែនតើគ្រប់ជ្រុងគ្រប់ច្រកឥឡូវបងប្អូនហើយមួយរយៈហ្នឹងបងប្អូនដឹងស្រាប់ហើយឥឡូវទៅតែក្រៀមស្កប់ស្ងាត់បន្តិចទេប៉ុន្តែយើងនៅតែទោះសង្គ្រាមស្ងាត់ប៉ុណ្ណាក៏ខួរក្បាលរបស់យើងទាំងអស់គ្នាចិត្តគំនិតរបស់យើងទាំងអស់គ្នាចាប់ផ្ដើមគិតបាទខ្មែរពួតដៃគ្នាសាមគ្គីគ្នាជួយគ្នាដើម្បីឲ្យបាទថ្ងៃមុខទៅយើងរីកចម្រើនទាំងអស់គ្នាតែប៉ុណ្្នឹងទេបាទនិយាយទៅខុសឆ្គងត្រង់ប្រការណាមួយសូមការខន្តីបងប្អូនទាំងអស់គ្នាបាទអរគុណបងបាទអរគុណពូបាទអរគុណខ្មែរបាទគ្នាដើម្បីជាតិយើង